ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងចង់ផ្ដល់ដំណឹងពិសេសពីលើ Conde BKK1 ដោយឡែកជារាល់ឆ្នាំលើ Conde BKK1 តែងតែរៀបចំកម្មវិធីបុណ្យ Christmas ជាមួយនឹងការផ្លាស់ប្ដូរកាដូគ្នា gift exchange រៀងរាល់ថ្ងៃទី25ខែធ្នូប៉ុន្តែដោយឡែកឆ្នាំនេះដោយសារយើងមានបញ្ហាសង្គ្រាមរវាងកម្ពុជាថៃហើយការកើនឡើងនៃជនភៀសសឹកក៏មានការកើនឡើងដែរហើយលើ Conde BKK1 ចង់ចូលរួមជាចំណែកមួយដើម្បីចូលរួមបរិច្ចាគចូលទៅដល់ជនភៀសសឹកនៅក្នុងប្រទេសកម្ពុជាដូច្នេះសង្ឃឹមថាអ្នកទាំងអស់គ្នាចូលរួមឲ្យបានច្រើនកកយើងដូរពីកម្មវិធី gift exchange មកជាកម្មវិធីចូលរួមបរិច្ចាគនៅក្នុងកម្មវិធីតែថ្ងៃទី25ខែធ្នូចឹងហើយបងប្អូនកុំភ្លេចចូលរួមទាំងអស់គ្នានៅថ្ងៃទី25ខែធ្នូបាទនៅវេលាម៉ោង10រហូតដល់ម៉ោង6ដូច្នេះកុំភ្លេចចូលរួមឲ្យបានច្រើនកកទាំងអស់គ្នាណា